អាណិតប្រពន្ធខ្ញុំដល់ហើយឈឺពោះអត់មាននរណាម្នាក់នៅក្បែរម្ដាយក្មេកទៅរកត្រីនៅក្រោមថាមកមកអត់ឃើញសោះខ្ញុំភ័យដល់ហើយយាយកូនដំបងផងទៅមិនទាន់ច្បាស់ជាពីវោហើយប្រយ័ត្នណាកន្លែងនេះយប់ឡើងមិនដែលមានអ្នកណាហ៊ានជិះទូកឆ្លងកាត់ទេកាលពីយាយនៅកំមុំអ្នកដែលជិះទូកកាត់តាមនេះមិនដែលរួចពីមាត់កពើឡើយអូយចាប់បងយាយកាន់តែចាស់សាច់យាយកាន់តែស្វិតក្រពើមិនស៊ីទេពាក់កណ្ដាលត្រៀតបែបនេះក្រពើតែងតែចេញមកខាំគ្នានៅទីនេះជានិច្ចលងឹតណាស់ចៅយឺតយឺតចាំយាយផងលើឡើងយាយប្រពន្ធខ្ញុំឈឺពោះនៅម្នាក់ឯងផងកាត់កូនហើយទៅដឹងមើលទៅកំភៃអីខ្ញុំកាត់កូនទេយាយឮតែសំឡេងនឹងដូចជាមិនមែនសំឡេងកាត់កូនទេតោះយាយឲ្យលឿនឡើងឲ្យលឿនដល់ឲ្យយាយតោះតោះតោះឲ្យលឿនមកយាយឡើងមកអូយហេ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 អូនយ៉ាងម៉េចទៅហើយភីអូនអូនដឹងខ្លួនឡើងភីអូនមិនអាចស្លាប់បានទេភីបងមិនឲ្យអូននៅតែម្នាក់ឯងទេភីភីយាយមកយាយមកជួយប្រពន្ធខ្ញុំផងយាយមកយាយមកជួយផងយ៉ាអូនចាំបាទហើយទីនេះយ៉ាមកទេបាទបងទៅគូទីបងមើលហ្នឹងហត់ទ្រាំតិចទៅគូឆ្នាំចិត្តមួយឆ្នាំនេះទ្រាំតិចទៅសំឡាប់ហើយដូចតាទៅតន់កុំអីប្រពន្ធអីទ្រាំតិចទៅនេះអត់មិនដឹងជាទៅឃើញណាបានដែរនេះទេបានជាមកពុយរៀបខ្លាំងយ៉ាងបាទមនីទៅលោកតាបានធូរក្រាន់បាទហើយឥឡូវនេះបងខ្ញុំមកពីតលីជួយថែរក្សាតែខ្ញុំបារម្ភពីលោកយាយព្រោះតែខ្ញុំកុំអីលោកយាយខ្ញុំត្រាំណាកូនឆ្នាំចិត្តមួយហើយមិនអីទេអូយអាប់ធំណាលោកអើយគ្មានអាប់គ្មានអីណាទេតែអូយត្រាំតែតែប្រតិយាកញ្ចក់ថាគ្មានទីណាកូនចិត្តលោកសង្អមទៅអូចាំងាកែជឿបងកែព្រោះអំណកែភូមិយ៉ាងនេះនេះណាមិនស្គាល់របងផងរៀងក៏ហំណាច់គេមិនគួរណាសោះនាងអនមើលមិនឃើញដល់ស្លាយស្ដួយអាប្រាក់នាងខ្ទើយខ្ទើយហ្នឹងអានេះមែនឯងលបងវាដូចជាកាច់ឬកៃរៀងដាក់របងសម្បំមកពួកឯងនាំគ្នាទៅចាត់ការវាដល់យើងឥឡូវចាត់ការវាដឹងដៃម្ដងទៅយើងទៅពួកយើងទៅThank you.
អូនអូនមកពីណាជាមួយទៅចំម៉ាស៊ីននឹងវារត់តែកោះច្រកឆ្នាំងគ្មានទេបងនេះកូនលោកមេភូមិស្រឡាញ់អូនយូរហើយបងរៀបតែនឹងឲ្យម៉ែជប់ដណ្ដឹងអូនតែអាខ្ទើចំម៉ាស៊ីននេះវាចូលមុនបាត់ដៅឆាវអូនឲ្យវាដកពាក្យទៅឲ្យបងជូនម្ដងឯនិយាយមិនដឹងខុសត្រីសោះអញ្ចឹងឯកថោកទៀតម្លេះលោកបងមើលវាឌីលោកបងហើយលោកបងវាយវាទៅចាំខ្ញុំជួយអាប្រហែលចូលចាត់ការពីមុនទៅមកប្រយ័ត្នខំវាយអពុកមកតើបីទៅបីទៅអត់ទៅបុកវាយអត់ទៅអើបាក់មកមកទៅបុកវាយទៅវាយទៅអើយវាដួលអាប៉ែតចូលThank you.
ើតអីនឹងកូនអនម៉ែពួកអាហោមិនស្ទាក់វាយខ្ញុំនឹងមកប្រាក់តាមផ្លូវអ្មេចក៏វាវាយអ្នកណាតើដឹងអាហំឯងហ៊ានមើលងាយកូនអញផងហ៎មិនអីទេអនល្ងាចនេះមិនឃើញអាប្រាក់មកលេងផ្ទះយើងកូនចាំម៉ែថ្ងៃមិញភ្លៀងធ្លាក់ខ្លាំងក៏ប្រហែលជាទៅចាប់កង្កែបជាមួយអ្នកភូមិបាត់ហើយព្រោះខ្ញុំបានលើកព័ត៌មានពិធីសាសគ្នាកាលពីថ្ងៃមិញលើកតែបន្តិចផុតរបូតបាត់ណាយ៉ាងនេះណាម៉ែតាមបានវាយម្ដងអើយលឹងងឹតណាស់បែរណាលបងខ្ញុំភ្លើងអស់ភ្លឺបន្តិចទៅមើលកងកំពុងតែកាន់ហើយតាចាលេងគេបងអូយស្លេនេះទៅផ្លែកអាហ៎រេអើយ
តែតាមហើយជួយផងអាប់លបងអាប់មែនអាប់តែតាមអាប់តែតាមហើយអាប់អាប់ហើយខ្ញុំទៅទៅអាយ៉ាអូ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 ណាពុំហើយយកកន្ទែងមកក្រាលអញអូបាទលបងត្រៀមរួចជាស្រេចហើយក្រាលបាទបាទក្រាលកន្លែងហ្នឹងមកជុកជុកចាំតិចបោដាក់ចុះទៅហើយចេញទៅមើលផ្លូវអញបាទដឹងហើយចាំមើលអប្រាំងឯងជួយនឹងបានឬក៏អត់ខ្ញុំគួរឲ្យអត់ដឹងពីរឿងនឹងទេព្រឹកស្អែកនេះទេខ្ញុំមិនគួរប្រាប់នាងទេព្រោះនេះជាការសុបិនវាមិនមែនជាការពិតនោះទេអត់ទេបងប្រាក់អូបងប្រាក់អអូនអូ
កង្កែបអីធំៗម្លេះបងទៅចាប់មកពីណាហ្នឹងដោយសារតែអាកង្កែបនេះហើយអាថនវាប៊ីនឹងស្លាប់ណាអូនចុះបងមានរឿងអីទៅយប់មិញណាអាបដេញអាថនអាថនគិតតែពីរត់ទម្រាំដឹងថាអាបវាដេញស៊ីកង្កែបអាថនវារត់ប៊ីងាប់បងភ័យនឹងវាដល់ហើយអូននៅភូមិយើងមានអាផងចេញបាក់អញចង់បាយជាមួយឯងម្ដងអត់ទេលោកបងខ្ញុំរវល់អាងត្រីអាប៉ុយវាទំនេរអាប៉ុយមកបាយជាមួយឯងម្ដងហើយលោកបងទៅកំឡាំងវាជាមួយអាប្រាទៅខ្ញុំមានវិធីមួយអាចយកឈ្នះអាប្រាបានណាអាវិធីស្អីអាប្រាជាមួយនាងអន្តលេភ្នំកលែនចាំវាមកវិញកាត់វាយវាទៅល្អឯងអត់ឆ្លាតដូចជាអាប៉ុយសោះអាអាពុំឯងនាំគ្នាទៅចាត់ការអ្នកស្រីដល់ហើយ
ម៉ៃណានេះណែបើសាច់គ្នាសោះខ្ចីពេលទៅទឹកអញ្ចឹងណាអួតដល់ហើយនេះសោះដល់អាចយកទឹកអើយសុំលេងជាមួយផមស្រីស្រីអើយអូយចាក់សម្បើមណាស់ណោះចាក់បានលេងមកម្ដងឲ្យចង់មកម្ដងទៀតចាក់លេងតែកុំបានទេញ៉ាំទៅណាអាមកយូរហើយនឹងសង្ស័យណានេះដើមចិត្តនៅទីនេះកុំមែនហើយខ្ញុំតែដឹងតែញ៉ៃមែនតើជិះមកបងទៅជិះស្គាល់ផងហ្នឹងអូណាបងទៅមកផ្លែតណាចាថាបងវិញណាបងចាអីទេមិនជាស្អីទេបងប្រាក់នេះមកបញ្ញាក់គេធ្វើឲ្យគេនោះប៉ុណ្ណឹងអស់ហើយបងតែមកពីណាមកមកពីបាត់ជើងនឹងណាហេអូនមើលស្អីខាងលើណោបងប្រាក់មកទៅណាបងប្រាក់អើយចុះហើយលេងខ្ញុំអត់ព្រះមិនលេងទេតំណាអ្នកភូមិគេត្រឡប់ទៅវិញអស់ហើយណែអត់នាងឃើញទៅខាងនោះយូរហើយតែមិនដឹងទៅណាទេចាអរគុណហើយពូបាទបាទសុំចេញអើយអបុយខំអង្គុយចាំមកព្រឹកមិនក៏អត់ឃើញមកអញ្ចឹងហ៎លោកបងខ្ញុំសើបការច្បាស់ថាវាមកតាមផ្លូវហ្នឹងហ៎ប្រហែលជាវិជិត្រមកដល់ហើយតាមើលចាំតិចទៀតណាបងមានចិត្តមកបងវាកំពុងទៅបែ7ហាអូនោះឡបង
នោះដូចវាមកបងឡាយតត្រៀមចាំមើលអាប្រាលើនេះឯងគេចរួយឬក៏អត់អ្ហាអញដែរតើត្រុំតើមកឯងចាំមើលចុះអាប្រាក់អើទៅដល់បាត់ហើយខ្ញុំក៏មិនដឹងដែរប្រហែលជាវាលវល់ទៅស្រែទៅភ្លឺហើយអើលបងតមុនចុះខ្ញុំចូលផ្ទះអនមកផ្លែនអឺអនបងប្រាក់ទេហើយយ៉ាងមិនដែរស្រូវល្អទេឆ្នាំនេះហ្នឹងអូឆ្នាំនេះមិនសូវល្អទេអ្នកអើយខ្ញុំធ្វើស្រែបានតែ20ឆ្នាំប៉ុណ្ណោះឯងអូខ្ញុំទៅវិញហើយប្រយ័ត្នទៅមើលចៅនៅផ្ទះអនថ្ងៃស្អែកនេះបងទៅដួចចោលបងចង់ឲ្យអនទៅជួយមើលម៉ែផងបានទេប្រហែលថ្ងៃនេះគាត់ឈឺទៅបានតែបងត្រូវសុំឲ្យសិនអាប្រាក់អើយអននេះណាម៉ែមិនឲ្យវាទៅក៏វាលួចទៅដែរប៉ុន្មានណាលួចតាណាខ្លះអនតែម៉ែចិត្តថាហ្នឹងមកជួយតិចបាទយ៉ាម៉ៃហើយអនអ៊ំសុខសប្បាយទេអីចាគាត់សុខសប្បាយជាទេបងរកសាខ្លួនផងណាអូនក៏អញ្ចឹងដែរចាបងក៏បារម្ភអីបងទៅហើយចាអូនអើយខ្ញុំលាសុំហើយទៅហើយអូនអូនថែខ្លួនផងបងឆាប់មកវិញទេចាម៉ែក្រាបឡើងពីសាឋានណែម៉ែពីសាឋាននេះទៅសម្រាប់វិញទៅម៉ែមកឲ្យលឿនបន្តិចមកពូទៅខាងនោះណាក្មួយបាទខ្ញុំទៅយកខាងនេះThank you.
ពស់ធំដល់ហើយកើតកាលទៅណោះចិត្តគ្រប់ខាលបងទ្រាំទៅលបងទ្រាំទៅទ្រាំទៅបងបងអត់ទាន់ងាប់ទេទ្រាំតទៅទៀតទៅបើលបងងាប់ទៅអ្នកនាងអនច្បាស់ជាអប៉ាសុំទោសច្រឡំមាត់បងហៅជឿបងហៅរកជាប់បានច្រើនទេបងថ្ងៃនេះថ្ងៃនេះបងរកជាប់បានច្រើនគ្រាន់បើដែរម៉ែចេញពិសាបាយម៉ែពិសាបាយទៅម៉ែម៉ែយ៉ាងម៉េចហ្នឹងម៉ែបានធូរតិចហើយព្រោះបានកូនអនក៏ជួយម៉ែអនបងអរគុណហើយបងនិយាយអីអញ្ចឹងម៉ែរបស់បងក៏ដូចជាម៉ែរបស់អនដែរអូមែនហើយអនស្អែកនេះបងត្រូវយកជាប់ទៅឲ្យគេផងអូនជួយមើលម៉ែឲ្យបងផងព្រោះបងបារម្ភពីគាត់ណាស់គាត់ដូចជាមិនសូវស្រួលសោះចាបងបងក៏បារម្ភអីប្រាក់ស្អែកកូនយកជាប់ទៅឲ្យគេស្មើណាបាទម៉ែស្អែកកូនត្រូវក្រោកពីព្រឹងព្រោះខ្លាចយកជន់ទៅឲ្យគេមិនទាន់ណាម៉ែម៉ែពិសាបាយឲ្យច្រើនទៅបងពិសាឲ្យច្រើនទៅក្រៃលោស្អែកនេះគ្មានកម្លាំងយកជន់ទៅឲ្យគេហេតុអីក៏សង្កត់សង្កាត់ម្ល៉េះអូនមានរឿងអីហ៎ប៉ុន្មានខែខាងមុខនេះជានរៀបការហើយតែកន្លងមកនេះមានរឿងរ៉ាវច្រើនណាស់ដែលកើតឡើងបងវិញនឹងស្លាប់ព្រោះតែការពីអូនអូនគិតថាអហំវាមិនប្រាប់ឲ្យអូនរៀបការជាមួយបងដូចងាយងាយនោះទេចាប់បាត់ថ្ងៃណាមួយអូនត្រូវគេបង្រត់នោះតើបងគិតយ៉ាងណាចុះអូនវិញបងប្រាអូនមិនចង់ឃ្លាតឆ្ងាយពីបងទេតែពេលដែលអូនឃើញបងត្រូវគេវាដំច្រាំធាក់អូនអសូរបងណាបងប្រាបើសិនគ្មានបងអូនប្រកាសជាបងសុខស្លាប់បើគ្មានអូនអ
ចុះមកអូនអូនអត់ទេខ្លាចឆ្លងណាខ្លាចស្អីចុះមកទេមកបងដងទឹកឲ្យណាកំពេញពេកហត់ណាអឺតិចខ្លាំងណាជិញលោកគ្រូជិញជិញលោកគ្រូជិញជិញតែលោកគ្រូម្នាក់ទេបើលោកគ្រូចាញ់គេទៀតកូនខ្ញុំច្បាស់ជាងាប់ហើយលោកគ្រូអស់អីក៏អស់ចោះឲ្យតែបានកូនខ្ញុំជាកុំព្រួយបើអាប់មែនចាំទៅមើលទៅយើងនឹងឲ្យវាចេញតាមគូតតែកុំភ្លេចដឹងវាយវិញបាទឲ្យតែជាលោកគ្រូត្រូវការអីក៏យកទៅចោះអឺអាម្នាក់នៅភូមិខាងជើងនោះវាត្រឹមពើគេរស់ដូចគោវាថាឲ្យទៅមើលវាជាវាឲ្យគោពីនឹមតែពេលដែលវាជាហើយវាឲ្យកូនឆ្កែពីសុតតែងកេស៊ីគ្រូអន់ចិត្តសលេតែគ្រូមិននិយាយមិញដើរកាត់មុខផ្ទះរបស់វាឃើញដោតទុងសលោកសុតធေါ်ឲ្យរងំហើយអាមួយនៅក្បែរភ្នំកូលែនប្រពន្ធវាអាបជុលម្ដងឈឺនេះម្ដងឈឺនោះគ្រូណាក៏មើលមិនជាដែរគ្រូល្បីទៅដល់គាត់ថាឲ្យទៅជានិងឲ្យកូនក្រមុំមួយទៅជួយដាំទឹកគ្រូតែមិនទាន់បានជាស្រួលបួលផងកូននោះរត់ឡើងគេបាត់ឲ្យតែរំលឹកក្ដៅឆាវខ្ញុំជាមេភូមិនៅលោកគ្រូខ្ញុំមិនលក់មុខខ្ញុំទេអើឲ្យតែជឹងជុំនៅមានវិធីមួយទៀតវិធីអីលោកគ្រូយប់ឡើងអាបច្បាស់ជាដកកចេញទៅរកស៊ីដល់ពេលនោះត្រូវឲ្យអ្នកណាម្នាក់ចូលទៅបង្វិលសម្បកខ្លួនរបស់អាបបញ្ច្រាស់ចាំមើលពេលដែលវាចូលមកវិញច្បាស់ជាល្អមើលហើយ
ចាំមើលទៅណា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 ចាំ
ចេញតាមគូទៅបើនាងឯងមិនចង់រស់មានតែងាប់ទេបើខ្ញុំងាប់ទៅកូនកុំមុំខ្ញុំនឹងកំព្រាម្ដាយគ្មានអ្នកណាមើលទេអូយកូនកុំមុំឯងទុកឲ្យយើងមើលលោកគ្រូនាងចិត្តមានប្តីហើយណាអាចហត់ទៀតអើយបានហើយនៅដល់ឡាមកណាលីរួចទេទៅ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 មកអានេះទៅទៅហើយអីទៅចាំមិនចេញទៅអត់ទៅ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 អើយចាំមកលេងចាំមកលេងត្រែងអើយមកលោកត្រែងអើយលាសិនហើយបងបាទលាហើយណាបានជើញវិញហ៎បាទបងគេធ្វើអីជុំជុំហ្នឹងអូគេថាជាផាន់អាបប៉ិនម៉ែណាមិនដឹងដែរទៅមើលទឹកដឹងហើយអូតើយើងអុយអុយបងហំអូអូបងហំទៅបងហំទៅបងហំមកមកជាមួយអីទេបងហំតែតែបងគាត់តែត្រូវបានស្មោះបងហំត្រូវតែបងអូគេជួយជាមួយអីគេណាគេថាម៉ែរបស់អនគឺជាអាបឥឡូវពួកគេកំពុងតែចោមរុំធ្វើបាបគាត់អនឆាប់ទៅមើលគាត់ទៅម៉ែ
ไม่แม่ก็ถวายก่อนใครนะแม่ก็มาลายก่อนแม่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 บังพระแม่ขยำยังไม่ได้หายแม่มาป้องประหันก็เพื่ออย่างนั้นเต้ยืนยันการเติมบอลลูนของเราจุดก่อนเต้ตบไม่ได้ให้นั่งอ่ะไม่ได้ให้ผมไม่ได้ถึงความสนองเติมจะมันเจ๋งแล้วระวังตรอมแต่ระวังនេះគឺជាមញ្ញានដ៏អាក្រក់នៅក្នុងភូមិរបស់យើងព្រោះបីជាយើងយល់ព្រមក៏អ្នកស្រុកទាំងអស់នោះក៏គេមិនយល់ព្រមដែរនាងគួរតែកាត់ចិត្តទៅមិនបាននិយាយច្រើនទេលោកគ្រូម្ដាយវាជាអាបកូនរបស់វាក៏ជាអាបដែរសម្លាប់វាចោលដែរចាំអីលោកគ្រូបាត់ហើយលោកលោកមេភូមិមិនបាច់ព្រួយបារម្ភទៀតទេចាប់ពីថ្ងៃនេះតទៅគឺជាដាច់ហើយអូស្ងាត់ហើយអូចេញបាត់ហើយអូដឹកខ្លួនហើយងើបឡើងលោកបងយ៉ាម៉េចកូនបានធូរហើយហ៎បានធូរហើយពុកអឺពុកអរណាស់បានធូរវិញលបងលបងជិះវិញហើយបានធូរហើយLet's go.
មកចោតទៅអត់ទេមកចេញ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 លេខខ្ញុំលេខខ្ញុំលេខខ្ញុំទៅអូនអូនអូនម៉ែក្អាមអូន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 លេខខ្ញុំលេខខ្ញុំទៅកុំធ្វើបាបអូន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 កុំដុតគាត់អីគាត់នៅពីអ្នកម្ដាយកូនតាំងពីណាពីណីមកមិនដែលធ្វើបាបអ្នកណាទេគឺទើបតែឥឡូវប្រលឹងអាបបានទៅធ្វើបាបនីហំនេះគឺមកពីនីហំនឹងធ្វើបាបកូនស្រីគាត់គាត់ពីអ្នកកូនកំសត់ណាទៅហើយទុកឲ្យគាត់រស់ផងទៅកុំដុតផ្ទះគាត់អីប្រយ័ត្នមានរឿងកើតឡើងណាមិនបាច់គិតច្រើនទេឲ្យតែខ្មុកអាបដុតចោលទាំងអស់ចាំមើលអាបវាកិច្ចតាណារួចម្ដងនេះលែងខ្ញុំទៅលែងខ្ញុំទៅខ្ញុំមិនបែកចាលែងខ្ញុំខ្ញុំទៅជួយអត់ទេជួយអត់ទេខ្ញុំសិនធោបអ្នកគ្នាស្ដាប់លោកគ្រូសិននាងមិនទាន់ខ្លាយជាអាបនៅឡើយទេមិនទៅមានតែមានគួរឲ្យជឿតែក្រៅខ្លាយជាអាបហើយយកទៅយើងបានបានទៅដែរអាបទៅដែរតែគេចោលជាមួយម៉ែគេតែម្ដងណាគឺថានាងមិនទាន់ខ្លាយជាអាបទេតែមិនទៅលោកខ្ញុំមិនជឿទេបើសិនតែខ្លាយជាអាបស្មានទៅវាទៅនោះគិតយ៉ាងម៉េចយើងមិនជឿទេយើងមិនជឿយើងមិនជឿទេគេសម្រាប់ចោលទេខ្ញុំធានាបើសិនជាថ្ងៃក្រោយឃើញកូនជាអាបនេះមានបញ្ហាបង្ករឿងដល់អ្នកភូមិយើងគិតយ៉ាងម៉េចវិញអ่ะមែនហើយឥឡូវយើងលើកលែងឲ្យនាងមករយៈពេលសិនមែនទេបងប្អូនមែនហើយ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 ហ
អំវាទៅវិញហើយណាក្មួយបាទបើភ្នែករកណោយខ្លាចតែភ្នួអូនអើយអូនកាត់ចិត្តទៅធ្វើមិនបើម្ដាយអូនជាអាយពេលនេះគាត់ទៅចោលអូនហើយបងប្រាកាត់ចិត្តទៅអូនហើយឥឡូវម្ដាយស្លាប់ចោលទៀតតើតើតើឲ្យនាងទៅរំពឹងអ្នកណាហើយក្នុងចិត្តរបស់នាងខ្លាចផ្សាប៉ុណ្ណាទៅទាំងអស់នេះគឺមកពីខ្ញុំមែនទេមកឈប់ពិបាកចិត្តទៅបាក់បងពិតជាស្រឡាញ់អូនបងគួរតែត្រេកអរដែលឃើញអូននាងមានសេចក្តីសុខហើយទោះជាបងមិនស្រឡាញ់អូនបងស្អប់អូនតែពេលដែលអូនឃើញបងអង្គុយកណ្តោចកណ្តែងអស់សង្ឃឹមបែបនេះអូនអសូរបងណានេះអនទៅចាល់បងហើយគឺទៅរហូតបងស្មានថាបងជាកូនលោកមេភូមិអាចតែកចិត្តអនបានតែអត់ទេ
អូនអត់ស្រឡាញ់បងទេអូននិយាយត្រូវបងគួរទៅដោះលែងអូនឲ្យបងសុំទោសកន្លងមកបងប្រាពាក្យគំរោះគំរើយដាក់អូនចិត្តខ្លះទៅញោមបើរឿងនឹងវិញចឹងទៅហើយនោះមានតែញោមទេខំធ្វើបុណ្យដាក់បាតឧទ្ទិសកុសលនោះប្រលឹងម្ដាយញោមប្រកាសជាបានស្ងប់ហើយញោមមិនចាំបាច់កិច្ចមុខពីអាត្មាទេញោមចេញមកញោមមិនចាំបាច់កិច្ចមុខពីអាត្មាទេញោមលមមកែខ្លួនហើយឈប់ធ្វើបាបញោមប្រុសទៀតទៅប៉ុន្មានថ្ងៃមុនអាត្មាបានជួបញោមប្រុសញោមប្រុសមានការពិបាកចិត្តរឿងញោមខ្លាំងណាស់ហើយម្យ៉ាងទៀតរឿងសូរាញោមគួរតែឈប់ខ្សែវាទៅវាតែងតែនាំទុកទោសនិងបំផ្លាញការគ្រប់គ្រងរបស់ខ្លួនយើងអាត្មាចម្រើនពរដល់ញោមបងសុំទោសរឿងដែលកន្លងមកបងដឹងថាបងខុសធ្ងន់ណាស់តែអ្វីគឺមកពីបងស្រឡាញ់អូនខ្លាំងពេកតែពេលនេះបងយល់ហើយស្នេហាមិនអាចបង្ខំបានទេបងគឺជាកូនលោកមេភូមិបងមានទ្រព្យសម្បត្តិជាច្រើនតែបងមិនអាចយកទ្រព្យសម្បត្តិទិញស្នេហាអូនបានទេតាមពិតទេបងគួរតែសប្បាយចិត្តនៅពេលដែលឃើញអូននិងប្រាក់ស្រឡាញ់គ្នាជាចុងក្រោយនេះបងគ្មានពាក្យអ្វីក្រៅពីជូនពរអូនឲ្យជួបតែសេចក្តីសុខហើយបងសន្យាថានឹងចាក់ចែងឲ្យឆ្ងាយពីអូនជារៀងរហូតតែបងសូមឲ្យអូនចងចាំថាបងនៅតែស្រឡាញ់អូនស្រឡាញ់អូនជារៀងរហូតប្រាឲ្យខ្ញុំសុំទោសរឿងដែលកន្លងមក
អ្នកដែលចាញ់គឺខ្ញុំមិនអីទេគ្មានមនុស្សណាដែលគ្មានកំហុសនោះទេសំខាន់គឺការទទួលខុសត្រូវនិងចេះកែខ្លួន